ងរណាមើលព្រះនេះស្ងាត់ម្លេះស្ងាត់អីអូនសំពងខណៈសំលេងគេចាក់មកក្រូនៅវត្តខ្នេះគេសំលេងបាំងខាងនេះសំលេងចាក់មកក្រូនៅវត្តខាងនេះសំលេងបាសតែយើងទៅមកទៀតដើម្បីបង្កើតសំលេងមួយទៀតសំលេងអីសំលេងបងអត់យល់ទេប្រុសនេះល្ងងណាស់អែងខំឲ្យដៃប៉ុណ្ឹងដែរភ្លើណៃនឹងអាយមានសិតអីមកមើលសងសាយើងសំបីតិឆ្កែយើងមិនអោយមើលផងនឹងអាយមានសិតអីយើងមិនអោយមើលអូស្អុយណាស្អុយណាព្រះស្អុយណាហើយផមនឹងឯងស្អីក៏សហាប់ឡេះចិត្តងប់អូនសំពងយើងប្រកំពូស្នាហេតុអីក៏បងនិយាយលេតលេតដល់អូនចឹងអូយបងជាអូនផងដឹងថាសង្សារយើងមិនស្រឡាញ់ហើយធ្វើឯងអោយដៃអោយជើងនឹងឯងមកប្រៀបអីជាមួយយើងបានមើលសក់នឹងឯងអស់សលូនមកតសក់យើងអើសំពងនិយាយរួមទៅនឹងឯងអាក្រក់ជាងយើងមកចាប់យើងនឹងកំចាត់នឹងឯងអើយចាអើយស្អីស្អីជួយមកជួយខ្លាំងអីជាមួយយើងបំមត់យើងស្អុយដល់ថ្នាក់ហ្នឹងហ៎អូអូច្រើនណាស់នេះតក្រៃនេះពុននឹងឯងកំចង់មើលសង្ស័យយើងសង្ស័យយើងមានរបស់ជាមួយទៅវើយមិនមែនសម្រាប់ពួកនឹងឯងទេសម្រាប់យើងយើងនឹងចាប់ពួកនឹងឯងចូលឲ្យអស់កំអយទើបផ្លេកទើបជាមួយយើងខ្លាំងអីជាមួយយើងខ្ទេចដោយសារភ្លើងតសង្សារបណ្ដូលចាស់ទៅមកទៀតឯងប្រុសស្អាតឯងប្រកាសអត់ប្រកាស 100% ម៉ែដូចធំក្លិនបាយសាច់សំពងដែរយើងចឹងតោះយើងឡើងពូនចាំមើលសិនតោះញ៉ាំបាយសាច់សំពងមែនទេអូយញ៉ាំងញ៉ាំនេះណាមហាបកែប្រច័នលេខ1ជាមួយឆ្កែក៏វាប្រច័នជាមួយសង្អាក៏វាប្រច័នជាមួយសត្វល្អិតក៏វាប្រច័នជាមួយមូសជាមួយអីក៏វាប្រច័នដែរលីងអើយអូយអូយកំពូលប្រច័នហើយណៃអងឯងដើរស្រួលប្រយ័ត្នមីបាញ់សាច់អត់ប្តែងពីក្បាលនោះណាវាមកដណ្ដើមយកបងឯងពីខ្ញុំនាងអើយឃើញតែវាដៀមដាំឲ្យពួកយើងគួរឲ្យអាណិតអ្នកខ្លះណាស់ណ
អាប់ដេតក៏អត់អាសង្សារក៏អត់គួរឲ្យអាណិតណាជុំជ្រោះមិនបានទេចាំមើលយើងម្ដងតោះមកចាំងខ្លាំងជាមួយមីសំពងវើយអ្នកណាហ៊ានមើលសង្សារយើងម៉ត់ខៃយើងធំខ្លាំងប្រសាទទៀតហើយបាក់ហេចំោះនឹងឯងខ្លាំងដូចចំោះឆ្កែវ៉ៃក៏មកមើលសង្សារយើងវើយប្រយ័ត្នម៉ត់យ៉ាគ្រាន់តែយើងមើលបន្តិចមិនបានមកខ្លាំងប្រយុទ្ធគ្នាយើងតែខ្លាចអីពួកនឹងឯងអូយឈឺណាស់អូយខ្ទេចម៉ាត់ដូចផេះបងបើអូនឯងប្រច័នបងម្លងម្លងបងខ្ជើរស់ហើយឯងងាប់ទៅមកសង្សារថ្មីអូន